បានយកចិត្តទុកដាក់ហើយរបៀបនៃការនិយាយរបស់ខ្ញុំក៏មានការអប់រំល្អដែលអាត្មាស្ដាប់មើលញោមលើកឡើងអំពីការដែលព្រះបរមពុរិស័ទនៅជាទេមយៈហ្នឹងលោកមិនចង់សោយរាជហើយក៏ធ្វើពុតជាគោជាថ្លង់ដោយមិនចង់ដណ្ដើមអំណាចមិនដណ្ដើមទេគេឲ្យអត់ទាំងយកទៀតហើយញោមលើកថាជាមនុស្សក្នុងពិភពលោកបច្ចុប្បន្នហ្នឹងគេមិនឲ្យនៅចង់យកទៀតដណ្ដើមគ្នាទៀតហ្នឹងមិនម៉េចហើយកាលនោះព្រះអង្គដែលមិនចង់បានហ្នឹងមកពីមូលហេតុអីឥឡូវថ្មឆ្លើយតាមគម្ពីរសិនហើយបានយើងយកមកជាគ្រឿងសិក្សាសម្រាប់ជីវិតយើងទាំងអស់គ្នាមិនមែនយើងជឿតែតាមគម្ពីរទេប៉ុន្តែយើងត្រូវនិយាយតាមគម្ពីរដីកាសិនដោយក្នុងការនោះព្រះអង្គទៅតែប្រសូតមកមានរូបឆោមលោមពណ៌ល្អណាស់មានរូបឆោមលោមពណ៌ល្អហើយព្រះមេដាហ្នឹងក៏បីទៅថ្វាយព្រះស្វាមីទូតមើលហើយដល់អញ្ចឹងទៅព្រះបិតាបានទូតឃើញបុត្រដ៏មានរូបឆោមលោមពណ៌ល្អមានលក្ខណៈល្អប្រសើរអញ្ចឹងទៅក៏ពេញហឫទ័យណាស់ថាយើងឲ្យតែបុត្រយើងធំឡើងយើងនឹងបកុលរាជនេះឲ្យបុត្រយើងអត់តន់ចេះនិយាយទេប៉ុន្តែចេះស្ដាប់ចេះគិតណាព្រះអង្គមានបុណ្យបារមីមកអញ្ចឹងគឺថាមានស្មារតីតាំងពីក្មេងមកអញ្ចឹងអត់តន់ចេះនិយាយទេពេលហ្នឹងប៉ុន្តែស្ដាប់ឮក៏សប្បាយដែរព្រះអង្គមិនមែនថាមិនសប្បាយទេភ្លាមហ្នឹងមិនតាន់ដឹងអីបិតាថាឲ្យអញសោយរាជឲ្យតែធំទៅសប្បាយចិត្តមិនមែនអត់សប្បាយទេពេលហ្នឹងបិតាថាបកុលឲ្យប៉ុន្តែភ្លាមហ្នឹងស្រាប់តែមានរាជអាមាត្យចាប់អ្នកទោសបានហើយយកមកក្រាបទូលព្រះរាជាកំពុងតែសប្បាយឬគេប្រាប់ថាអ្នកទោសហ្នឹងអញ្ចឹងអត់បានវិនិច្ឆ័យអីច្បាស់លាស់ណាគាត់នៅគេឮគេថាអ្នកទោសនេះប្រព្រឹត្តអាក្រក់ចំពោះព្រះអង្គអីអញ្ចឹងទៅអត់ទាំងបានសួរនាំកាត់ក្តីអីត្រឹមត្រូវទេគាត់នៅឮអាមាត្យថាអញ្ចឹងក្តៅហ្មងថ្ងៃនេះថ្ងៃមង្គលសិរីសួស្តីអញជាមួយបុត្រនេះអាណាមកធ្វើអាក្រក់ញ៉ែទៅយកទៅស្លាប់អស់ឃើញទេអត់បានសាកសួរអីទេព្រះពោធិសត្វភ័យតែហ្មងតក់ស្លុតឃើញបិតាឲ្យគេស្លាប់មនុស្សជាអំពើបាបស្រាប់រលឹកនឹកឃើញជាតិកំណើតរបស់ខ្លួនឯងពីមុនធ្លាប់កើតជាស្ដេចនៅនគរនឹងដែរព្រោះតែមានអ្នកខ្លួនឯងជាអ្នកធំជាស្ដេចហ្នឹងណាប្រហារជីវិតគេតាមអំណាចរបស់ខ្លួនឯងឈ្នះគេមែនពេលហ្នឹងប៉ុន្តែដោយអំណាចនៃការប្រហារជីវិតគេបៀតបៀនគេសពគ្រប់ហ្នឹងត្រូវធ្លាក់នរកអស់រាប់សែនឆ្នាំអស់ផលកម្មហ្នឹងទៅបុណ្យដែលធ្លាប់ធ្វើពីពុព្វជាតិដែរហ្នឹងក៏អានឲ្យបដិសន្ធិជាស្ដេចក្នុងនគរហ្នឹងទៀតមិនមែនបាបហ្នឹងឲ្យមកបដិសន្ធិទេអាបុណ្យពីមុនមកទៀតពុនវាទុកបាបសិនទៅធ្លាក់នរកសិនទៅអញ្ចឹងនរកហ្នឹងនរកច្រើនលានឆ្នាំសេចក្តីទុកហ្នឹងវាខ្លាំងខ្លោចផ្សាណាដល់តែឮថាបិតាឲ្យសោយរាជហ្នឹងស្រាប់តែគិតឃើញថាមិញគិតថាវាល្អប្រសើរហើយបានអំណាចបានរាជហ្នឹងប៉ុន្តែដល់ឃើញទង្វើនេះដែលបិតាធ្វើហ្នឹងដូចតែខ្លួនឯងធ្លាប់ធ្វើស្ដេចពីមុននោះណាកាលពីមុនធ្លាក់នរកនោះណាក៏គិតមកវិញថាការដែលបិតាឲ្យឡើងធ្វើស្ដេចនេះដូចរុញអញឲ្យធ្លាក់នរកហ្មងទៀតចឹងព្រោះស្ដេចកាលហ្នឹងមិនមែនដូចស្ដេចឥឡូវទេស្ដេចយើងឥឡូវសោយរាជអត់ស្លាប់មនុស្សទេពីមុនអំណាចប្រមូលផ្ដុំនៅលើស្ដេចថាម៉េចចឹងហើយតែយើងឥឡូវព្រះរាជាយើងអត់សម្រេចកាត់ទោសឲ្យដោយព្រះអង្គឯងទៅមានសភាមានតុលាការមានស្អីផ្សេងព្រោះมันប្រើអំណាចមិនស្ដេចពីដើមអត់ចឹងទេគឺតែស្ដេចបញ្ជាមិនចឹងក៏គិតថាការដែលបិតាឲ្យអញឡើងសោយរាជនេះដូចរុញអញឲ្យធ្លាក់នរកហ្មងទៀតព្រោះតែឡើងធ្វើស្ដេចបន្តិចទៅវាស្វឹងហើយអំណាចនៅលើដៃអាណាខុសអាណាប្រមាថអីចេញចុះស្លាប់គេស្លាប់ឯងចឹងភ័យព្រួយចឹងទៅញ័រសាច់ហ្នឹងហើយមានទេពធីតានៅស្វេតឆ័ត្ររបស់ព្រះរាជាហ្នឹងកាលពី7ជាតិមុននោះជាម្ដាយរបស់ព្រះបរមពុរិស័ទហ្នឹងកាល7ជាតិមុននោះដឹងចិត្តរបស់រាជបុត្រហ្នឹងថាកំពុងតែព្រួយបារម្ភខ្លាំងណាស់ភ័យដល់តែអញ្ចឹងក៏បានបន្លឺពាក្យថាកូនប្រុសកូនចូលដឹងចោះធម្មតាគេមិនអោយមនុស្សល្ងើតល្ងងល្ងើមិនដឹងអីទៅសោយរាជទេមនុស្សស្គួតលាក់រលក់ក៏គេមិនអោយទៅសោយរាជដែរឲ្យយោបល់ប៉ុណ្ណឹងថាអញ្ចឹងយើងមិនចាំបាច់ប្រឹងរៀននិយាយមិនធ្វើជាមនុស្សដឹងអីទាំងអស់នឹងធ្វើជាមនុស្សអត់ដឹងអីទាំងអស់ចាប់ពីនឹងមកមាននរណាតន់ដឹងទេ
2-3 ខែ1ឆ្នាំ2ឆ្នាំក្រោយមកនោះតែអត់ចេះនិយាយទៅអាឡឹងអាឡែអង្គុយក៏អង្គុយគិតតែដេកហើយក៏មិនសម្អាតខ្លួនអីដែរធ្វើដូចជាមនុស្សអត់ដឹងអីសោះហើយប្របីតានឹងពិសោធន៍ច្រើនរឿងជាងកាលយកទៅចងឲ្យសម្ោចខំធ្វើម៉េចឲ្យស្រែកចេញមកមកជាងកាលឲ្យទៅដេកលើក្រែក្តៅជាងកាលដាក់តនកម្មជាងកាលឲ្យគេលួបបញ្ញាក់ឲ្យវាភ័យឲ្យខ្លាចឲ្យពិបាកអញ្ចឹងចុះលោកទ្រាំបានទាំងអស់លោកទ្រាំបានលោកថាទុកលំបាកនេះតិចណាស់បើប្រៀបទៅនរកដែលអញធ្លាប់មានបទពិសោធន៍ធ្លាប់ជួបប្រទះមិនបានមួយចំណិតសោះឡើយទោះបីជាទរណកម្មរហូតដល់ស្លាប់ក៏មិនបានមួយចំណិតនៅក្នុងនរកដែលអញធ្លាប់ប្រទះដែរចឹងរហូតដល់ពេញវ័យទៅបិតានឹងអស់សង្ឃឹមធ្វើម៉េចក៏មិនបានខឹងទុកវាអត់ប្រយោជន៍ឲ្យយកទៅសម្លាប់ចោលទៅហ្នឹងឲ្យរាជអាមាត្យនឹងយកទៅសម្លាប់ចោលរាជអាមាត្យកំពុងតែជីកដៅជីកអីហ្មងកប់សម្លាប់ព្រះព្រហ្មពោធិសត្វក៏ឡើងឈរឡើងដើររលាស់ដៃរលាស់ជើងថាខ្លួនអញរួចពីគុកហើយកម្លាំងខ្លាំងណាលើកប្រទេសកវីលឹងញ័រដីម្ដុំរាជអាមាត្យហ្នឹងក៏អង្វរកុំឲ្យសម្លាប់ថាយើងមិនសម្លាប់អីទេព្រោះយើងគិតពីរឿងសម្លាប់ហ្នឹងហើយបានជាយើងមិនព្រមសោយរាជហ្នឹងជួនអ្នកនាំដំណឹងទៅប្រាប់បិតាយើងចោះថាយើងមិនមែនឈួតហើយក៏មិនមែនគួរដែរយើងមានលក្ខណៈពេញបរិបូរណ៍ប៉ុន្តែការដែលយើងមិននិយាយគឺយើងមិនចង់សោយរាជនឹងឯងយើងចាំឱកាសចេញពីរាជធានីនេះឯងរួចទៅផ្ញើសារទៅបិតាពេលផ្ញើទៅលោកក៏កាត់សក់បួសជាតាបោះទៅកាលនោះអត់មានពុទ្ធសាសនាទេអង្គបួសជាតាបោះបិតាអរំភើបដឹងថាកូនអត់អីក៏លើកគ្នាមកឃើញកូនបួសបាត់បួសហើយហ្នឹងក៏យំដើរដកអញ្ចឹងទៅពោធិសត្វបានរាយរាប់ប្រាប់រឿងហ្នឹងទាំងអស់ទៅបិតាក៏តក់ស្លុតទាំងអស់គ្នាទៅអត់ទៅវាំងវិញណាបួសទាំងអស់គ្នាហ្នឹងទៅហើយរាជសម្បត្តិហ្នឹងក៏ឲ្យទាយាទក្រោយហ្នឹងគេសោយរាជតទៅនេះជាមូលហេតុដែលញោមចង់ដឹងពីមូលហេតុហ្នឹងមូលហេតុប៉ុណ្ណឹងក៏ប៉ុន្តែរឿងនេះវាមិនមែនសម្រាប់តែទេមយៈទេសម្រាប់សត្វលោកទាំងអស់ដែលដណ្ដើមគ្នាមកពីមិនដឹងអញ្ចឹងមកពីមិនដឹងបើដឹងណាញោមអត់មានអីគួរដណ្ដើមគ្នាទេវាមានតែចែកគេវិញអញ្ចឹងអាដឹងហ្នឹងសំខាន់ណាយើងមើលអ្នកធំអ្នកតូចអីក៏ដោយរស់នៅវាមានប្រមាណហើយរស់នៅធំដោយទស្សពិតរាជធម៌វាមានជាស្អីទេអាហ្នឹងក៏បានប៉ុនដែរព្រោះព្រះអង្គធ្លាប់កើតជាស្ដេចចក្រមានទស្សពិតរាជធម៌អញ្ចឹងទៅក៏ព្រះអង្គគ្រប់គ្រងដោយធម៌ទៅស្លាប់ទៅក៏វាមិនមែនជាធ្លាក់នរកទាំងអស់ដែរអ្នកធំហ្នឹងនោះឲ្យតែមានទស្សពិតរាជធម៌នៅក្នុងខ្លួនអាចបានប៉ុនណាដឹកនាំល្អឲ្យមានច្បាប់ល្អឲ្យគេរក្សាសិលអីដោយស្ដេចចក្រអីលោករក្សាអបោសុតហើយនឹងគ្រប់គ្រងប្រទេសដោយធម៌ស្លាប់ទៅមិនដែលទៅនរកទេទៅកាន់ឋានសួគ៌ទៀតហើយបានប៉ុនច្រើនទៀតពុះជួយប្រជាជនបានច្រើននឹងដឹកនាំល្អអានេះដែលយើងចង់និយាយអំពីការដែលដណ្ដើមគ្នាដើម្បីខ្លួនឯងអញ្ចឹងការដណ្ដើមគ្នានេះវាគ្មានអីក្រៅអំពីអវិជ្ជាទេហើយដល់យើងថាអវិជ្ជាគេរៀនសិស្សបណ្ឌិតវិទ្យាសាស្ត្រនយោបាយគេរៀនសិស្សតែសេដ្ឋកិច្ចគេរៀនសិស្សតែបណ្ឌិតយោធាមិនក៏ថាអវិជ្ជាថាវាមានវិជ្ជាតែខាងហ្នឹងក៏ប៉ុន្តែហេតុផលជីវិតនឹងវាត្រូវប្រព្រឹត្តទៅយ៉ាងណាវាត្រូវបានអីពីព្រោះការដណ្ដើមគ្នានេះវាអត់ព្រមសិក្សាពីរឿងហ្នឹងវាត្រូវសវឹងវាត្រូវវង្វេងនៅក្នុងអំណាចនៅក្នុងយុស័កអញ្ចឹងទៅក៏សម្លាប់គ្នាទៅដណ្ដើមគ្នាទៅហើយដណ្ដើមគ្នាវាមិនមែនតែបសក់ទេលោកក៏ដោយក៏ដណ្ដើមគ្នាដែរអញ្ចឹងអវិជ្ជានេះណាអត់មានលោកអត់មានបសក់ទេនឹងបញ្ញាក៏មិនមែនលោកមិនមែនបសក់ដែរអវិជ្ជាកើតនៅបុគ្គលណាបុគ្គលនឹងល្ងឹតឈឹងលោភៈកើតនៅបុគ្គលណាបុគ្គលនឹងល្មោបលោភលន់ទាំងស្ដេចទាំងមន្ត្រីទាំងរាជទាំងលោកទាំងបសក់កុសលប្រៀបដូចជាវីតាមីនចូលដល់បុគ្គលណាវាធ្វើឲ្យសុខភាពបុគ្គលនឹងល្អទៅអកុសលរោគអេដឧទាហរណ៍អត់មានរើសស្ដេចរើសមន្ត្រីរើសរាជអីទេអត់រើសលោកអីទេឲ្យតែប៉ះឈាមអ្នកកើតអេដវាកើតទាំងអស់តែគ្នាអកុសលដូចគ្នាអញ្ចឹងហើយល្មោបលោភលន់នេះវាមិនមែនតែរឿងអំណាចមិនមែនតែយុស័កអីទេយើងមើលតែអ្នកផ្ទះលបងចិត្តខាងគ្នានឹងគឺថាវាទីគ្នាទៅវិញទៅមកថាឲ្យចំណេញច្រើនទៅមិនចំណេញទេអាត្មាធ្លាប់ទៅទេសនាតាមផ្ទះញាតិញោមដែលគាត់បើកឡានជូនទៅហ្នឹង
bắt tà lan mình cợt với cái lầm bong viết vô đây ở lĩnhถ้าเวียนประมาณเลี้ยนอ่ะจะนั่งประมาณเลี้ยนอ่ะขณะละบอลnó kinh liên tích nèไอ้เวียนtừจะนั่งไอ้หอบเลี้ยนก็อดเตะคนน่ะเพียบล้นนึกว่าทุกบัดเพลาอ่ะเลี้ยนยูดอกluônไอ้thử tinh lan chí bác lan châu luônไอ้อดเกิดthấy nhỉการจัดจึงอีดนึกว่าจึงอีดอ่ะต้องอ่ะนั่งไอ้จังบันจันก็ฮะมันนึกแต่เมนกับบาเวียงเวียนหงซื้อทั้งงาตะเลียยcái thôi ấy cái rồi mục thông này chặt tะเลียนั่งcái chân nưa bao kê đâyเป็นการท่าเนี่ยคลานั่งเวียดโยได้อันติ้งติ้งนั่งตัววิ่งแต่มองให้ชลุกได้อันติ้งติ้งนั่นเห็นไหมแต่ดาวมันขณีจังเรื่องนี้เวียดตั้งไปเรื่องตู้เนี่ยตู้แต่ดาวขณีตามเนี่ยตู้เนี่ยทมแต่ดาวขณีตามเนี่ยทมเหมือนไอ้เรื่องละงงนั่นก็มั้งคืออาวิชีนั่นแต่ดาวขณีเวียดแต่ดาวขณีเป็นดังใส่ปิดประกอบแต่họ đôi đôi nông lô conตระนรุlô conตระนรุนั่นเป็นละเงิดดาวไปจับปากขณีว่าสมาร์ทจุดไหนแต่ดาวขณีคำขณีนั่นเป็นพลิกตองนุ่มทะเลตัวตึกกรดกัดคลุนได้เนี่ยเบื่อพลิกจังพลิกจังไอ้สมาร์ทบานไอ้ทีมพอดสมาร์ทบานไอ้ยังมือเนี่ยเมียนมนnó ngọt từ ở bên bàn ấyจังได้แต่ดาวคนนี้มีเรื่องไอ้วิสมานข้อวิสมานบานได้แบบกรอนสมาร์ทบานได้แบบอ๋อจ้าสมาร์ทบานได้แบบโยตัวบ้านงอบตัวโยตัวพองอะไรอย่างนั้นนะอ๋อเต้เวอร์ซันจะบานทอยคุยพิจารณาโดยปัญญาเยียนไว้เนาะคือทาละโมมแต่ยังรู้ยังอัตเพียบอ้อยแบบเปิดเติบบานใจสิ่งใดสกดาเกบานนั่นละโมมไหมนึกเยอะแต่ว่าทาสกเตยยังแบบเมียนปัญญาฮาเกตรกาởยังช่วยยังจะมนุษย์เมียนไปย่อยក្នុងសង្គមអាហ្នឹងត្រូវតែជួយហ្នឹងវាមិនមែនដើម្បីខ្លួនឯងគឺដើម្បីប្រជាជនដើម្បីប្រទេសជាតិអាហ្នឹងត្រូវតែខ្នះខ្នែងជួយមិនមែនស្អីក៏ស្អីទៅឯងអ្នកជួយអញ្ចឹងក៏វារឿងបនព្រះបរមពុទ្ធសាសនាតែងតែធ្វើប្រយោជន៍ដល់គេអញ្ចឹងដូចជាកើតជាវិរិទ្ធរៈបណ្ឌិតអីអញ្ចឹងលោកមិនសូវធ្វើការងារដើម្បីខ្លួនឯងដើម្បីអ្នកដទៃហ្នឹងឯងហ្នឹងអាការងារអញ្ចឹងមិនមែនការងារដដើមគ្នាគឺគេត្រូវការឲ្យជួយអញ្ចឹងសរុបមកវិញថាមិនមែនគ្រប់តំណែងធំទាំងអស់ហ្នឹងវាសិតតែជារឿងអាក្រក់ទេបើសង្គមជាតិគេត្រូវការយើងវាមានប្រយោជន៍ដល់សង្គមជាតិគេត្រូវការយើងអ្នកខ្លះហ្នឹងស្លាប់អីទៅគេស្ដាយណាអ្នកស្រុកគេយំគេសំណោះនៅនឹងនៅនាំសេចក្តីសុខដល់គេដោយតំណែងធំដោយព្រះសម្មាសម្ពុទ្ធចឹងវាតំណែងក្នុងសាសនាមិនមែនតំណែងក្នុងលោកយៈទេប៉ុន្តែព្រះអង្គមានដដើមអីប៉ុន្តែនរណាដែលមានសមត្ថភាពទៅធ្វើដោយព្រះអង្គនោះដល់ព្រះអង្គបាត់បង់ទៅគេស្ដាយណាគេសំណោះណាមនុស្សអញ្ចឹងទេហត់ដូចជាសម្ដេចព្រះសង្ឃរាជជួទញ្ញាណោជួណាតអញ្ចឹងលោកឡើងនឹងមិនមែនដដើមយកពីណាទេប៉ុន្តែសមត្ថភាពលោកគេគួរតែឲ្យធ្វើអញ្ចឹងព្រោះមនុស្សនោះវាមានប្រយោជន៍អារបៀបអញ្ចឹងវាមិនមែនជាការដដើមគ្នាទេវាមានតែលោកមិនចង់ធ្វើទៅទៀតប៉ុន្តែថាព្រោះអ្នកណាឲ្យវាល្អជាងនឹងមិនបានលោកវាមានប្រយោជន៍អញ្ចឹងបានគេឲ្យធ្វើទៅអារបៀបអញ្ចឹងមិនមែនជាការដដើមគ្នាទេអាគ្មានសមត្ថភាពវាចង់បាននេះអាហ្នឹងទៅយ៉ាប់នឹងអញ្ចឹងប៉ុណ្្នឹងចុះហើយសំណួរទី3ញោមថ្ងៃហ្នឹងអ្នកខ្លះកុហកមនុស្សថាទៅដល់ឋានប្រជុំនេះបាត់ឥឡូវញោមហ្នឹងដែលលឺហ៎គេមានទៅដល់ឋានប្រជុំនេះមានវីដេអូទៀតទៅអង្គុយទៅផ្ទះមូសនៅក្នុងឋានប្រជុំនេះហ្នឹងអាត្មាមើលដែរវីដេអូហ្នឹងហើយគេផ្សាយតាម page តាម Facebook អីនិយាយពីអ្នកជេរបើយើងគិតពិចារណាបន្តិចទៅថាគួរឲ្យសង្វេគណាស់ញាតិញោមសពថ្ងៃយើងនៅមានធម៌របស់ព្រះសម្មាសម្ពុទ្ធជាដើមទុនសម្រាប់គិតសម្រាប់ពិចារណាប៉ុន្តែយើងនៅតែជឿប្រទេសផ្ដាស់អញ្ចឹងចុះតម្រាំទៅបន្តិចទៀតទៅអស់ធម៌ព្រះអង្គទៅមិនមែនអស់គឺថាអស់មានអ្នកចេះធម៌ព្រះអង្គសម្រាប់បញ្យលណាអាត្មាគាត់លើកអញ្ចឹងថាអស់អ្នកចេះបញ្យលហេតុផលនៅក្នុងធម៌ព្រះអង្គហ្នឹងតើជំនឿផ្ដេសផ្ដាស់ហ្នឹងវានឹងកើតឡើងប្រមាណដងទៀតខ្ញុំគិតមើលឥឡូវពាក្យថាហេតុផលកម្មផលហ្នឹងមានអ្នកបញ្យលនៅឡើយតែនៅតែមានគេកុហកបាននៅតែមានគេបឆោតបានចុះតម្រុំតែអ្នកអត់មានអ្នកបញ្យលទៀតតើវានឹងទៅជាយ៉ាងណាវាមិនល្ងឹតឈឹងណាព្រះពុទ្ធត្រាស់ដើម្បីអីព្រះពុទ្ធត្រាស់ដើម្បីផ្ងាមនុស្សញាតិញោមប្រសិនបើមិនដើម្បីផ្ងាមនុស្សព្រះអង្គមិនចាំបាច់ទៅត្រាស់ទេមុននឹងត្រាស់ដឹងមួយថ្ងៃចិត្តភ្លឺនឹងព្រះអង្គសុបិន5រឿងនេះគឺជាយល់សពចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធបន្ទាប់ពីត្រាស់ដឹងហើយព្រះអង្គឈប់យល់សពមួយជីវិត45ឆ្នាំទៀតអត់ដែរយល់សពទេសុបិនទី1ដែលហៅថាមហាសុបិនទី1ព្រះអង្គទ្រង់ឃើញថាព្រះអង្គផ្ទុំផ្ងាលើផែនដីកើយភ្នំហេមពៀនព្រះហស្ថស្ដាំសណ្ដូកចុះទៅសមុទ្រទិសខាងលិចព្រះហស្ថឆ្វេងសណ្ដូកចុះទៅទិសសមុទ្រទិសខាងកើតព្រះបាទទាទាំងគូសណ្ដូកចុះទៅសមុទ្រទិសខាងត្បូងព្រះអង្គតើនឡើងមុនពេលដែលនាងសជាតាប្រគិនចង្ហាន់ហ្នឹងព្រះអង្គកាត់ដោយខ្លួនឯងថាទ្រង់ផ្ទុំលើផែនដីជាពពនិមិត្តថាយើងពិតជាបានត្រាស់ថ្ងៃនេះផ្ទុំផ្ងាជាពពនិមិត្តថា
បន្ទាប់ពីយើងត្រាស់ហើយយើងនឹងទៅផ្ងាមនុស្សទាំងឡាយដែលកំពុងតែមានជំនឿផ្កាប់មុខបើត្រាស់មិនដើរផ្ងាអ្នកដទៃទេធ្វើបច្ចេកពុទ្ធទៅអញ្ចឹងពុទ្ធមានពីរព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធដែលលើទេព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធគឺត្រាស់ដឹងសច្ចធម៌ដឹងហេតុផលនៃសច្ចធម៌ដូចគ្នាតែមិនខ្វល់ខ្វាយដើរប្រាប់គេទេត្រាស់ហើយទៅនៅពេលម្នាក់ឯងនិងព្រះបច្ចេកពុទ្ធតែព្រះពុទ្ធខុសពីព្រះបច្ចេកពុទ្ធត្រាស់ហើយគឺយកអ្វីដែលជាការពិតនឹងមកប្រាប់មនុស្សអាត្មាឃើញគេបង្ហោះតាមនេះបញ្ជាពីក្មេងៗសួរអាត្មាពីប្រទេសផ្សេងច្រើនតាមអ៊ីនធឺណិតតាមអីពីកូរ៉េពីថៃពីបារាំងពីណាពីណីផ្ញើមកប្រហែលជាមិនតិចជាង200-300សំណួរទេមិនតាន់បានឆ្លើយអស់ផងមិនដឹងឆ្លើយថាម៉េចផងហើយសំណួរមួយដែលគេសួរថាហេតុអីបានជាយើងបណ្ដោយឲ្យមនុស្សដើរកុហកគេអញ្ចឹងអាត្មាថារឿងនេះអាត្មាគ្មានសិទ្ធិទៅបំបត្តិគេទេអាត្មាមានសិទ្ធិត្រឹមតែពន្យល់មនុស្សទាំងឡាយឲ្យវិនិច្ឆ័យទៅលើរឿងហ្នឹងពីព្រោះសំបីព្រះពុទ្ធក៏គ្មានសិទ្ធិបំបត្តិជំនឿរបស់គេបានដែរតែហត់ដូចជាសម័យព្រះអង្គត្រាស់ដឹងមានអ្នកបួសមានអ្នកប្រព្រឹត្តនេះប្រព្រឹត្តនោះខ្លះធ្វើតាមឆ្កែខ្លះទៅគោរពឆ្កែគោរពគោមានក៏គោក្តីអញ្ចឹងព្រះពុទ្ធគ្មានសិទ្ធិទៅបំបត្តិការធ្វើរបស់អ្នកដទៃបានទេក៏ប៉ុន្តែព្រះអង្គមានសិទ្ធិក្នុងការពន្យល់ឲ្យមនុស្សយកខួរក្បាលយកមកគិតថាណាត្រូវណាខុសឲ្យធម៌ដែលជាដើមទុនសម្រាប់គិតយើងមានដើមទុនសម្រាប់គិតញាតិញោមគឺមានបញ្ញាញាណរបស់យើងសម្រាប់គិតគេសួរព្រះអង្គញឹកណាស់គេសួរថាសាស្តាក្នុងលោកមានច្រើនហើយបបួលឲ្យជឿថាមានតែតាមនេះទេល្អតាមនោះមិនល្អមានតែតាមនេះទេល្អតាមនោះមិនល្អតើខ្ញុំគប្បីធ្វើយ៉ាងណាសំណួរនេះសម័យនោះក៏ត្រូវសម័យនេះក៏ត្រូវដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាសូមអ្នកកុំយកជំនឿមកដាក់ក្នុងខួរក្បាលមុនគិតឲ្យសោះចូលអ្នកពិចារណាគ្រប់ហេតុការណ៍ទាំងអស់ដោយបញ្ញាញាណរបស់អ្នកបើឃើញថាអំពើនោះពាក្យនោះនាំមកនៅប្រយោជន៍ដល់ខ្លួនឯងនិងដល់អ្នកដទៃជាការធ្វើឲ្យខ្លួនឯងមានភាពភ្លឺស្វាងអាចវិនិច្ឆ័យនៅក្នុងរឿងសមហេតុផលបានអ្នកទទួលយកទៅតថាគតក៏មិនបាននិយាយថាសាសនាតថាគតល្អជាងគេដែរយើងត្រូវការតែអ្នកណាមកជាមួយនឹងសទ្ធានិងបញ្ញាឃើញទេដូចអាលើកពីដើមអញ្ចឹងមានសទ្ធាហើយនឹងបញ្ញាមកជាមួយសទ្ធានិងបញ្ញាអញ្ចឹងបានព្រះអង្គមុននឹងបរិនិព្វានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកមកដោយបំណងណាអ្នកមកដោយប្រយោជន៍ណាអ្នកចូលញ៉ាំងប្រយោជន៍នោះឲ្យបានសម្រេចដោយសេចក្តីមិនប្រមាទកុំធ្វេសប្រហែសនឹងអញ្ចឹងអានេះដូចជាចម្លើយដែលឆ្លើយទៅក្មេងៗទាំងអស់ដែលសួរអាត្មាដែរថារឿងដែលត្រូវទៅបញ្ឈប់អ្នកដែលធ្វើអញ្ចឹងវាមិនមែនជាទួនាទីរបស់អាត្មាទេវាទួនាទីរបស់មន្ត្រីសង្ឃជាទួនាទីរបស់ក្រសួងធម្មការអាជ្ញាធរដែនដីដែលគួរតែយកចិត្តទុកដាក់រឿងហ្នឹងពីព្រោះអ្នកទាំងអស់គ្នាគឺជាអ្នកមានមាត់ប្រៃក្នុងការនិយាយអាត្មាគ្រាន់តែមានសិទ្ធិបញ្យលណាខុសណាត្រូវតែប៉ុណ្ណោះហើយមានសិទ្ធិបញ្យលបរិស័ទទាំងអស់សរុបមកវិញក្នុងពិភពលោកសម័យណាក៏ដូចសម័យណាមិនអាចអ្នកណាម្នាក់ធ្វើឲ្យអស់មនុស្សអាក្រក់ទេក៏ប៉ុន្តែយើងអាចបញ្យលមនុស្សឲ្យស្គាល់អ្វីអាក្រក់អ្វីដែលល្អដូចផ្លូវអញ្ចឹងយើងមិនអាចធ្វើឲ្យផែនដីទាំងមូលស្មើស្រាប់ដូចបាតថាសនោះទេក៏ប៉ុន្តែយើងអាចពន្យល់មនុស្សឲ្យស្គាល់ផ្លូវណាដែលគួរដើរផ្លូវណាដែលមិនគួរដើរប៉ុណ្ណឹងណាមិនអាចថាទេផ្លូវទៅនេះក្លុកធ្វើម៉េចឲ្យអស់ក្លុកទៅនេះតាពាំងទៅនេះអូទៅនេះជ្រោះទៅជាមួយវាទៅមុខមិនរួចមែនទេមិនក៏មិនឆ្លើយអញ្ចឹងថាឥឡូវនេះយើងដឹងថានេះវាអញ្ចេះនោះវាអញ្ចោះឥឡូវសម័យហ្នឹង4 10 20ឆ្នាំមកប្រកាសជាការរឿងអីផ្សេងទៀតយើងកំចាត់មិនអស់ទេកំចាត់មិនអស់ទេបំបត្តិមិនអស់ទេពីមុនល្បីលោកតាល្ងងញញឹមដែរល្បីហ៎ល្បីលោកតាល្ងងហ៎គាត់ថាគាត់ល្ងងប៉ិនយាយទៅជឿបូជាលុយរាប់ម៉ឺនអាត្មាថាលោកតានឹងអត់ល្ងងទេអ្នកទៅបូជាបានល្ងងគាត់ប្រកាសថាខ្លួនគាត់ល្ងងតែនៅតែប្រឆោតលុយយាយបានពីណាល្ងងជាងហ្នឹងហើយដល់ឥឡូវដូចធ្វើវីដេអូកុហកតែទៅដល់ប្រជុំនេះប្រជុំអីអាត្មាដំបងឡើយក៏គិតថាសង្វេគសាសនាចេះប៉ុន្តែវាអត់មានរឿងអីគួរភ័យបារម្ភទេអ្វីដែលគួរភ័យបារម្ភគឺបរិស័ទអត់ព្រមស្ដាប់ធម៌នឹងដើម្បីឲ្យចេះហេតុផលទេអញ្ចឹងបានអាត្មាចេះតែដាស់តឿនញាតិញោមថាជីវិតអាត្មាគ្មានច្រើនទេខ្លួនអាត្មាក៏អត់មានច្រើនដែរអាត្មាបានលះបង់ដើម្បីដើរពយល់អញ្ចឹងហើយក៏គ្មានចង់ឲ្យបានអីមកវិញដែរ
គ្រាន់តែចង់ឲ្យញាតិញោមនឹងធ្វើខ្លួនឲ្យសមទទួលនៅការលះបង់តែប៉ុណ្ណោះគឺស្ដាប់ឲ្យយល់អំពីអ្វីដែលអាត្មានិយាយហ្នឹងតែប៉ុណ្្នឹងទេប៉ុន្តែការទេសនាតាមបុណ្យរាល់ថ្ងៃអាត្មាលែងចង់ដើរទេសដោយសារអីដោយសារជាការទេសបង្គ្រប់កិច្ចតែប៉ុណ្ណោះមិនមែនទេសដើម្បីទទួលយកចំណេះដឹងទេភាកច្រើនគឺអញ្ចឹងកន្លែងខ្លះកេះគ្នាអាទូរស័ព្ទនឹងទេសទេហើយបត់មិនធម្មតាទេចេញមកសិនណាឆ្លើយប្រាប់មកអាត្មាទៅទេសមិនកើតមានថាមិនទុកពិធីសម្ដែងធម៌ជាការសំខាន់ណាព្រះសម្មាសម្ពុទ្ធសម្ដែងសោះសូសង្ឃលបតេបញ្ញាឬក៏ធម្មទានឈ្នះអស់ទានទាំងពួងយើងគិតមើលដូច្នេះរាល់ពេលទេបើអាត្មាមិនបង្កើតពាក្យមិនមែនថាបង្កើតទេមិននាំពាក្យអីឲ្យញាតិញោមបានយល់មួយទេមិនអស់ចិត្តបើទេឲ្យនៅតែដដែលមានន័យថាវាអត់ប្រយោជន៍អីសោះហ្មងចូលមានចិត្តអីហ្មងពោធិ៍សាត់នោះឆ្ងាយដែរនោះមែនទេហ្នឹងហើយកាន់មកដល់ទេលោកទេដូចព្រោះដល់ព្រោះឲ្យប៉ុនសួរថាយកទៅធ្វើអីកើតអត់សំបីតែនិទានរឿងនិយាយពីអានិសង្ឃក៏ដោយឧទាហរណ៍ដូចម្សិលមិញមកទេពីរឿងព្រះពាកលៈអញ្ចឹងញាតិញោមគាត់កសាងព្រះពាកលៈមួយហើយគាត់មានសេចក្តីប្រាថ្នាថាសូមឲ្យកាត់ជាតិណាកុំឲ្យមានរោគឲ្យមានសុខភាពល្អដូចព្រះពាកលៈអញ្ចឹងបើធ្វើតែប៉ុណ្ណេះណាក៏គេចេះធ្វើដែរធ្វើប្រាថ្នាយ៉ាងនេះណាក៏គេចេះធ្វើដែរទានបែបនេះហៅថាទានជាប់នៅក្នុងសង្សារវដ្តមិនមែនថាមិនឲ្យចង់បានទេបានចោះប៉ុន្តែយើងទៅសួរព្រះពាកលៈខ្លួនឯងយើងសិក្សាពីវិសាខាក៏ដោយសិក្សាពីអនាថបណ្ឌិតក៏ដោយពិសេសបុណ្យកឋិនធម្មកថាតែងតែទេសអំពីអានិសង្ឃបានរូបស្អាតចេះនិយាយវិសាខាអាយុ60ដូចពេញកមុំអីចឹងណារឿងអីមិនចង់បានមែនទេចង់ទេឥឡូវអាត្មាឧទាហរណ៍ថាបើមានគេលក់ថ្នាំមួយថ្ងៃត្រូវលេបមួយគ្រាប់$10ប៉ុន្តែរសាវ័យឲ្យដូចអាយុ20រហូតដល់អាយុ60ទិញអត់ទិញឥឡូវហ្នឹងមិនជឿទេប៉ុន្តែប្រសិនបើហ្នឹងហើយកុំថា10 20ក៏មានអ្នកទិញដែរប៉ុន្តែឥឡូវនេះអាត្មាចង់បញ្ជ្រាបថាតើស្ដាប់ធម៌យ៉ាងម៉េចឲ្យវាបានបញ្ញាពីការស្ដាប់រឿងបើយើងស្ដាប់ពីរសត្រឹមរឿងអត់មានបញ្ញាទេដូចស្ដាប់ចម្រៀងកំសាន្តអញ្ចឹងស្ដាប់ព្រះអនន្តអរណល្អចេះព្រោះណាអនន្តល្អណាវាល្អសម្រាប់តែអនន្តទៅណាវាអត់ល្អសម្រាប់យើងស្ដាប់ហើយវាមានប្រយោជន៍វាទល់តែយកគតិណាមួយនៃការស្ដាប់នឹងយកមកបដិបត្តិនៅក្នុងជីវិតរបស់យើងឲ្យបានប្រយោជន៍ដែរអានឹងហើយជាអានិសង្ឃនៃការស្ដាប់ធម៌ចុះបើនិយាយពីព្រះល្អតែព្រះទៅនិយាយពីអនន្តល្អតែអនន្តទៅនិយាយពីវិសាខាល្អតែវិសាខាទៅយើងនៅកកិច្ចដដែលបានប្រយោជន៍អត់ឧទាហរណ៍យើងមើលផ្សាយពាណិជ្ជកម្មពីការថែរក្សាសុខភាពពេទ្យគេប្រាប់ថាឲ្យពិសាទឹកឆ្អិនអញ្ចឹងទៅល្អណាប៉ុន្តែនៅតែផឹកទឹកឆៅដែរសួរតើបានប្រយោជន៍អត់អត់អញ្ចឹងវាទល់តែបានគំនិតណាមួយជាចំណេះដឹងណាមួយយកមកដាក់នៅក្នុងចិត្តរបស់យើងហ្នឹងហើយកាលណាបញ្ញាវាចូលមកតាមការស្ដាប់ពិចារណាហេតុផលហ្នឹងញោមចម្ងល់គ្រាន់តែការធ្វើបុណ្យនេះឈប់ឆ្ងល់ហ្មងឈប់ឆ្ងល់មិនមែនមានន័យថាលែងខ្វល់ទេវាអស់មន្ទិលសង្ស័យតែហ្មងធ្វើសบายចិត្តតិចក៏អស់ពីចិត្តពីពោះពីពងធ្វើល្មមក៏អស់ពីពោះពីពងវាលែងសង្ស័យថាខ្ញុំធ្វើចឹងទៅបានបុណ្យអត់វាអស់សំណួរនឹងអស់ហ្មងហើយឲ្យតែញាតិញោមចេញមកថាខ្ញុំធ្វើបុណ្យចឹងបានប្រមាណគឺជាកម្រិតដែលគេនៅកុហកបានទាំងអស់សិតតែជាកម្រិតគេនៅកុហកបានទាំងអស់អញ្ចឹងបានការអាត្មាទៅអូស្ត្រាលីញោមម្នាក់គាត់សួរអាត្មាគាត់មុនមកធ្វើបុណ្យស្រុកខ្មែរហ្នឹងគាត់ត្រូវធ្វើអីខ្លះបានបញ្យល់ពីបុណ្យនឹងចប់ទៅគាត់ថាល្អណាស់ថាល្អហើយញោមបានស្ដាប់អាត្មាបើទៅសួរអាចារ្យខ្លះហ្នឹងអាចារ្យអត់ប្រាប់ចឹងទេណាគ្រាន់តែញោមទៅសួរថាតើខ្ញុំធ្វើបច្ច័យ4ត្រូវធ្វើអីខ្លះប្រកាសជាឆ្ងាញ់មាត់គេអាត្មាមិនថាឲ្យអាចារ្យគ្រប់គ្នាទេណាអាចារ្យខូចខ្លះទេប្រកាសជាកត់កំងថាអានេះ4អានេះ4អានេះ4អានេះចេះគ្រប់មុខដល់ហើយទៅក្រុមហ៊ុនចែកគ្នាមួយលោកថាអញ្ចឹងកុំទៅខឹងអាចារ្យខឹងលោកហើយញាតិញោមមើលអ្នកកាន់ពុទ្ធសាសនាដូចគ្នាមានអាចារ្យដឹកនាំទៅស្រុកខ្មែរយើងនឹងទេមកពីអីមកពីពេញកន្លោះពេញកំមុំអត់តន់ចិត្តសូត្រធម៌ប៉ុណ្ណឹងនៅភូមិមានណាលោកសង្ឃខ្មែរសូត្រធម៌ចាញ់កំមុំភូមិមានទេណាគេចេះខ្លួនគេជ្រះថ្លាប៉ុណ្ណាគេធ្វើប៉ុណ្ណឹងគ្មានដែលអាចារ្យណាប្រកបទេដល់អញ្ចឹងធ្វើមួយបានមួយពីរបានពីរអ្វីដែលយើងចេះខ្លួនយើងល្អអត់ប៉ុន្តែមិនបានន័យថាទេមកខេហ្នឹងទៅឈប់ហៅអាចារ្យគ្រប់គ្នាងាប់មែនទេអាចារ្យយើងនៅតែអញ្ជើញតួនាទីរបស់គាត់នាំយើងនមស្ការនាំយើងថ្វាយបង្គំព្រះនាំយើងសមាទានសិលនាំយើងសូត្រធម៌អីផ្សេងគាត់ណែនាំអីបន្ថែមទៅក៏ប៉ុន្តែធ្វើអ្វីយើងមានសទ្ធាជ្រះថ្លាប៉ុណ្ណាគឺជាការសម្រេចចិត្តរបស់យើងនេះទៅជាសាមីបុណ្យពិតប្រាកដយល់ពាក្យសាមីបុណ្យណាសាមីបុណ្យគឺម្ចាស់បុណ្យពិតប្រាកដគឺធ្វើមិនមែនក្រោមអំណាចលោភៈទោសៈមោហៈទេម្ចាស់ពិតប្រាកដខ្ញុំយល់ថាការធ្វើយ៉ាងនឹងល្អបានខ្ញុំធ្វើហ្នឹង
ហើយទៅសួរអាចារ្យសួរលោកគ្រាន់តែសួរផ្ទៀងផ្ទាត់បើខុសខ្ញុំកែហើយគេបញ្យល់រហូតដល់ត្រូវបានយើងធ្វើនេះធ្វើប៉ុណ្ណាបានប៉ុណ្ណឹងដូចយើងធ្វើស្រែអញ្ចឹងបើយើងយល់អំពីវិធីសាស្ត្រនៃការធ្វើស្រែសាព្រោះយ៉ាងណាយើងដឹងដោយខ្លួនយើងប្រកាសជាបានផលល្អតែបើយើងគ្រាន់តែចេះសូត្រតាមគេថាត្រូវព្រោះអញ្ចេះត្រូវអញ្ចេះអញ្ចេះអញ្ចេះដោយមិនយល់ពីខ្លួនឯងច្បាស់លាស់ប្រកាសជាមិនបានផលល្អទេស្ដាប់ធម៌យ៉ាងម៉េចឲ្យបានបញ្ញាជាទិសដៅរបស់ព្រះសម្មាសម្ពុទ្ធឲ្យវាមានគិតថាហេតុអីបានអញ្ចឹងហេតុអីបានអញ្ចឹងបណ្ដោះគំនិតនឹងញាតិញោមបើញាតិញោមស្ដាប់ធម៌ដើម្បីចង់តែបានអានិសង្ឃមិនមែនជាហេតុនៃការបានបញ្ញាទេទេសនាស្រួលបំផុតគឺទេសនាពីអានិសង្ឃឧទាហរណ៍ទានមានអានិសង្ឃមែនទី1កើតចិត្តណាមានទ្រព្យសម្បត្តិច្រើនទី2គេស្រឡាញ់រាប់អានច្រើនទី3មានសេចក្តីក្លាហានអានិសង្ឃងាយទេសបំផុតគ្មានអីពិបាកទេតែលំបាកបំផុតគឺពន្យល់មនុស្សឲ្យយល់ហេតុផលពិតប្រាកដមែនបង្កប់ឲ្យធ្វើក៏មិនពិបាកដែរតែពន្យល់មនុស្សឲ្យយល់ទៅពិបាកតែការយល់ដឹងមនុស្សដែលយល់ដឹងនឹងហើយដែលជាអ្នកត្រួតត្រងនៅពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធឲ្យគង់វង្សចុងក្រោយធម៌5មេតិកាទៀតដែលអាត្មាចង់លើកឡើងបញ្ជាក់ថាព្រះពុទ្ធសាសនាមិនមែនរីកចម្រើនព្រោះមានសេនាសនៈច្រើនមិនមែនរីកចម្រើនព្រោះមានបរិស័ទច្រើនជួនកាលបរិស័ទច្រើននឹងជាអ្នកកំទេចពុទ្ធសាសនាក៏មានដែរដូចគ្នានឹងយើងជិះនៅលើសំពៅមិនប្រកាសថាមានគ្នាច្រើននៅលើសំពៅនឹងសំពៅនឹងសុវត្ថិភាពទេបើគ្នាច្រើនហើយឆ្លោះគ្នាឬក៏គិតតែប្រយោជន៍ផ្ទាល់ខ្លួនឧទាហរណ៍សំពៅហ្នឹងធ្វើពីខ្លឹមច័ន្ទដល់តែឮគេនិយាយថាខ្លឹមច័ន្ទបើយកទៅលក់ទៅបានលុយច្រើនណាហើយសាប់កលេចទៅអាក្តារសំពៅនោះសិតតែខ្លឹមច័ន្ទមកផ្ទាំងចេះនាំគ្នាទៅកកាយកអានោះញាតិញោមសម័យបន្តិចនោះសំពៅហ្នឹងមិនយ៉ាងណាមិញនៅក្នុងសាសនានេះបើអ្នកដឹកនាំទាំងឡាយហ្នឹងមានគំនិតថាចង់រស់ស៊ីនៅក្នុងសាសនាហ្នឹងហើយអ្នកហ្នឹងហើយជាអ្នកបំផ្លាញព្រះពុទ្ធសាសនាដូចជាអ្នកបំផ្លាញសំពៅហ្នឹងអញ្ចឹងយល់អត់មិនមែនអ្នកនៅលើគោកមកបំផ្លាញសំពៅហ្នឹងទេអញ្ចឹងបានព្រះអង្គសរុបមកថាអ្នកដែលធ្វើឲ្យសាសនាតថាគតរីកចម្រើនឬក៏មិនរីកចម្រើនមិនមែនអ្នកកាន់សាសនាដទៃទេគឺកូនចៅតថាគតនេះឯងយល់ទេបើគេសួរថាតើអ្នកណាតែធ្វើឲ្យពុទ្ធសាសនានឹងអាប់អន់ឆ្លើយថាម៉េចគឺអ្នកកាន់ពុទ្ធសាសនានឹងតែម្ដងដោយព្រះអង្គសម្ដែងមួយទៀតឲ្យយើងពិចារណាថារបស់ណាដែលធ្វើឲ្យមាសអន់សម្ផស្សគឺរបស់ដែលវាដោះជាប់នឹងមាសគឺស្នឹមមាសឃើញអត់របស់ណាដែលធ្វើឲ្យដែកនឹងកាន់តែដាច់គឺច្រេះដែលវាកើតពីដែកនឹងឯងអញ្ចឹងអ្នកដែលធ្វើឲ្យពុទ្ធសាសនាអាប់អន់មិនមែនយេស៊ូមិនមែនអ៊ីស្លាមមិនមែនអារ្យមិនមែនអ្នកតាមិនមែនព្រាយបិសាចទេគឺអ្នកដែលកាន់នេះឯងឥឡូវបើថាអញ្ចឹងចុះធ្វើម៉េចបានរីកចម្រើនចុះមានចំណុច5ទី1នៅក្នុងសង្គមពុទ្ធបរិស័ទហ្នឹងសិក្សារៀនសូត្រឬក៏ស្ដាប់នៅឱវាទរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពទី2ស្វាធ្យាយមានន័យថារាល់ពាក្យដែលចេះចាំហ្នឹងរំលឹកវាកុំឲ្យវាភ្លេចទី3ត្រួតត្រងទុកទៀតទី4ចាំហើយមិនមែនសូត្រតាមតែគ្រូបរិញ្ញានេះយកមកគិតតែត្រឹមត្រូវអត់ពាក្យហ្នឹងមានន័យថាម៉េចពុទ្ធនិយាយអញ្ចឹងមានន័យថាម៉េចទៀងទាត់ជាមួយអ្នកចេះដឹងក្នុងធម៌ហ្នឹងឲ្យវាច្បាស់កាលណាបើច្បាស់ហើយចំណុចចុងក្រោយគឺបដិបត្តិដោយសេចក្តីគោរព5ចំណុចនេះគឺជាចំណុចដែលធ្វើឲ្យព្រះពុទ្ធសាសនារីកចម្រើន5ចំណុចផ្ទុយពីនឹងគឺមិនស្ដាប់មិនសិក្សាមិនស្វាត់ជាយមិនត្រួតត្រងមិនពិចារណាហេតុផលមិនគោរពប្រតិបត្តិនេះឯងជាហេតុកំតិចដូចអ្នកជាសំពៅក៏អាចពន្លិចសំពៅនឹងហើយបើយើងអត់គិតទេណាទៅខឹងនៅនេះទៅខឹងនៅនោះកូនសិស្សអាត្មាមួយលោកថាលើគេផ្សាយយេស៊ូខឹងហ្មងហើយលោកមានធំឲ្យសាច់ដុំប៉ុណ្ណាណីលោកថាចង់តដាល់ពួកអស់ហ្នឹងរបៀបស្រឡាញ់ពុទ្ធសាសនាបែបនេះរបៀបដូចស្រឡាញ់សាសនាដូចខ្លាឃ្មុំម្ចាស់ស្រឡាញ់ម្ចាស់អញ្ចឹងខ្លាឃ្មុំវាស្រឡាញ់ម្ចាស់ដេកវាអង្គុយបក់រុយដល់រុយហ្នឹងវាចេះតែទុំច្រមុះម្ចាស់ខឹងពេកក៏លុកលើកដុំថ្មគប់រុយដល់តែគប់រុយទៅរុយវាទៅបាត់ទៅវាមិនវាបែកច្រមុះប្រសិនបើយើងប្រើអំពើហិង្សាក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាយើងចង់ឈ្នះអ្នកកាន់សាសនាដទៃដោយប្រើអំពើហិង្សានោះណាជាការបង្ហាញពីភាពល្អរបស់យើងអត់ទេព្រោះតែពុទ្ធសាសនាបើយើងគិតពីសមាជិកមិនស្មើនឹងយេស៊ូមិនស្មើនឹងអ៊ីស្លាមទេប៉ុន្តែហេតុអីបានជាអង្គការសហប្រជាជាតិឲ្យឈ្មោះថាពុទ្ធសាសនាជាសាសនាសន្តិភាពបានមិនមែនយកចំនួនទេគឺយកទង្វើនិងទ្រឹស្ដីដែលអាចអប់រំមនុស្សបានអត់យល់អត់
ហ្នឹងហើយអង្គការសហប្រជាជាតិរហូតឲ្យថ្ងៃវិសាខបូជាថ្ងៃកំណើតរបស់ពុទ្ធគឺជាមេដាបៃតាគួរតែគោរពបូជា